ក្ដីជួនដំណឹងស្ដីពីស្ថានភាពធានាអាកាសចាប់ពីថ្ងៃទី2ដល់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2022ក្រសួងធនធានទឹកបានឲ្យដឹងថាក្នុងអំឡុងមួយសប្ដាហ៍ខាងមុខនេះព្រះរាជាណាចក្រកម្ពុជានឹងទទួលអធិពលដោយតទៅពីថ្ងៃទី2ដល់ថ្ងៃទី3ខែកុម្ភៈអធិពលត្រនងសម្ពីតខ្ពស់ចិនក្នុងកម្រិតខ្សោយពីថ្ងៃទី4ដល់ថ្ងៃទី6ខែកុម្ភៈមានការកានឡើងនៅអធិពលពីរស្រប់គ្នា ពីត្រណងសម្ពាធកពស់ចិននិងខ្ចូលមូសសងអេសានក្នុងគម្រិតមជ្ឈមពីថ្ងៃទី7ដល់ថ្ងៃទី8ខែកុម្ភៈអតិពលពីសម្ពាធទីបឥណ្ឌូនេស៊ីក្នុងគម្រិតខសោយស្ថានភាពបែបនេះនឹងធ្វើឲ្យ1បណ្ដាខេតនៅដំរំវិលទ្នៀបកណ្ដាលសីតុណ្ហភាពអបបបរមាមានពី23ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ដល់35អង្សាសេ អាដមីនព្រលឹងធ្លាក់ជាអនឡើក្នុងគម្រឹកសោយទៅមរ្យុំដោយឡែកនៅថ្ងៃទី5ដល់ថ្ងៃទី6ខែកុម្ភៈសីតុណ្ហភាពអបអបរមាអាចពី19ដល់22អង្សាសេគូផ្សំនឹងខ្យល់ក្នុងលើប៊ុនមរ្យុំ2បណ្ដាខេតជាប់ជួរភ្នំដងរែកនិងខពងរៀបអេសានសីតុណ្ហភាពអបអបរមាមានពី23ដល់26អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ដល់34អង្សាសេ អាចមានភ្លៀងធ្លាក់ជាអនឡឺក្នុងគម្រិតពីខ្សោយទៅមធ្យមដោយឡែកនៅថ្ងៃទី5ដល់ថ្ងៃទី6ខែកុម្ភៈសីតុណ្ហភាពអបបរមាអាចពី18ដល់21អង្សាសេគូផ្សំនឹងខ្យល់ក្នុងល្បឿនពីមធ្យមទៅខ្លាំង3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ដល់25អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ដល់32អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងគម្រិតពីខ្សោយទៅមធ្យម អ s ្រ័យស្ថានភាពធាតុអាកាសនៅបានជំរាបជូនខាងលើសូមសាធិរណជនទទួលជ្រាបជាព័ត៌មាន